តឡាការរាជធានីភ្នំពេញដោះលែងលោកងួនផល្លាប៉ូលីសសាក់3ប៉ុស្តិ៍ប្រទេសវិញហើយដោយមិនទាន់ដឹងពីមូលហេតុកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិតឡាការរាជធានីភ្នំពេញដោះលែងលោកងួនផល្លាប៉ូលីសសាក់3ប៉ុស្តិ៍ប្រទេសវិញហើយដោយមិនទាន់ដឹងពីមូលហេតុ កាលពីល្ងាចថ្ងៃទី18ខែធ្នូឆ្នាំ2023នេះស្លាដំបងរាជធានីភ្នំពេញបានធ្វើការដោះលែងលោកងួនផល្លាឲ្យត្រឡប់មកផ្ទះវិញហើយដោយពុំដឹងមូលហេតុបន្ទាប់ពីលោកងួនផល្លាមន្ត្រីប៉ុស្តិ៍នគរបាលព្រៃតាសែករូបនេះបានប្រាប់អំពើហិង្សាយ៉ាងខូខើដោយព្រួតគ្នាជាច្រើនអ្នកវិមកលើយុវជនម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់បើតាមប្រភពព័ត៌មានពីក្រុមគ្រួសារជនរងគ្រោះបានប្រាប់បែបនេះថាពួកគាត់មានការងឿងឆ្ងល់យ៉ាងខ្លា
đòi bản ban hai bộ quát đại chỉ chôn rồng cua tới thưa ca xã su ở độ bị bản đăng ở vây bản tích sau nụ lái cầm cua xa chôn rồng cua ban bên chia prab nè xa bờ biển thả ôn pro hòa bọc quan hạ bị đôi chia từ tu nếp hiệp ai chỉ thua bị hỏi cho bộ cầm cua xa ở bọc quan đại tới ban cầm nguồn phò la nâng bạ bộ chỉ trả nè prut khnhi vi mộc lep ôn pro hòa bọc quan giang bảy sai hai bài chia từ la cá đòi lên đòi khmien mua hai từ vinh ក្រុមគ្រួសាររងគ្រោះបានសនំពោសូមសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជាណាចក្រកម្ពុជាក៏ដូចជាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមេត្តាជួយរងយុទ្ធធម៌ដល់ក្រុមគ្រួសាររបស់គាត់ដែលជាជនរងគ្រោះដោយអាជីវកម្មប្រជាពលរដ្ឋថតបានក្នុងសកម្មភាពក្រុមលោកងួនផល្លាវិមកលើបរិមាណអ្នកត្រូវបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook យ៉ាងប្រុងប្រៀនពីទង្វើរបស់ប៉ូលីសមន្ត្រីនគរបាលសាក់3ម្នាក់ដែលគេស្គាល់ថាជាលោកងួនផល្លាមន្ត្រីប៉ូលីសនគរបាលប្រេតតាសេបានប្រើអំពើហិង្សាយ៉ាងខូខើដោយប្រួតគ្នាជាច្រើនអ្នកវិមកលើយុវជនម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់នៅក្នុងឃ្លីបវីដេអូនេះដដែលគេសង្កេតឃើញថាភាពខូខើរបស់លោកងួនផល្លាដែលជាមន្ត្រីប៉ូលីសសាក់3រូបនេះបានចាប់ក្រៀកជនរងគ្រោះឲ្យប៉ះពួកលោកងួនផល្លាជាច្រើនអ្នក បានចាប់ដៃជនរងគ្រោះឲ្យកូនប្រុសរបស់ខ្លួននិងប៉ពួកជាច្រើនអ្នកវាតតភាក់តាមអំពើចិត្តមិនតែប៉ុណ្ណោះគេឃើញប្រពន្ធរបស់លោកងួនផល្លារូបនេះបានយកអំបោះវាយមកលើជនរងគ្រោះយ៉ាងខូខើទីផងចំណែកកូនប្រុសរបស់លោកងួនផល្លាវិញនៅក្នុងរូបភាពនេះគឺពីអាវកសបានរត់ចេញពីផ្ទះរបស់ខ្លួនមកលោតធាក់ជនរងគ្រោះហើយបានវាយតតភាក់ដោយមិនខ្លាចញញើតច្បាប់ឡើយក្នុងវីដេអូមួយដែលបានដៃឃ្លីនេះប្រជាពលរដ្ឋបានមើលឃើញមានការអា
្ធមន្ត្រីក្រសួងមហាផ្ទៃមេតាជួយចាត់វិធានការចំពោះមន្ត្រីល្មើសច្បាប់បែបនេះផងថាតើអាចទុកឲ្យខូចដល់មន្ត្រីល្អល្អផ្សេងទៀតដែរឬទេប្រសិនបើអាចគួរតែដកចេញពីក្របខ័ណ្ឌនគរបាលជាតិដើម្បីកុំឲ្យខូចឈ្មោះដល់មន្ត្រីល្អល្អជាច្រើនអ្នកទៀតហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 11:30 នាទីយប់ថ្ងៃទី11ខែធ្នូឆ្នាំ2021នៅភូមិបឹងឈូងសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរសីកែវរាជធានីភ្នំពេញមកដល់ពេលនេះជនរងគ្រោះនៅមិនទាន់ទទួលបានភាពយុត្តិធម៌នៅឡើយទេកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពន់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ទ្វេដងមុកគូណាជំនួយខួរក្បាលបំបាត់ stress គេងលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដងបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត